អគ្គនាយកប្រធានគណៈកម្មាធិការអន្តរជាតិបាល់ទីបានរៀបចំកម្មវិធីថ្មីមួយទៀតគឺការប្រកួតប្រជែងសំណេរជាភាសាខ្មែរនិងការប្រកួតសរសេរត្រូវបានអាដាមលីឆេងចាត់ទុកថាជាការពង្រឹងការគិតរបស់សិស្សានុសិស្ស នេះគឺជាកម្មវិធីមួយក្នុងចំណោមកម្មវិធីទាំង7ដែលត្រូវបានអាដាមលីឆេងដាក់ឲ្យមានការប្រកួតប្រជែងបន្ថែមទៀតក្នុងគោលបំណងដើម្បីពង្រឹងគុណភាពអប់រំផ្នែកចំណេះដឹងទូទៅឲ្យកាន់តែប្រសើរឡើងទាំងការសរសេរការគិតឲ្យមានភាពរហ័សរហួននិងការផ្ដល់ឱកាសឲ្យសិស្សដើម្បីបង្ហាញនូវសមត្ថភាពនិងស្វែងរកអ្នកដែលពូកែបំផុតឆ្លាតវៃឲ្យស្របទៅតាមបាវចនារបស់បេលធី គឺគុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌និងគុណធម៌ទី2កម្មវិធីនេះវាពាក់ព័ន្ធទៅនឹងអីពាក់ព័ន្ធទៅនឹងពង្រឹងផ្នែកសរសេរសូម្បីឲ្យសិស្សយើងចាប់ផ្ដើមសរសេរសរសេរអីខ្លះឥឡូវសរសេរអំពីកិរិយាសព្ទចង់និយាយថាលើខ្មែរកណ្ដឹងសរសេរពីកិរិយាសព្ទស្អីទៅកិរិយាសព្ទដែលយើងហៅថា verb អង់គ្លេសហៅថា verb អញ្ចឹងសរសេរ verb ក្នុង5នាទីក៏សរសេរបានប្រមាណណាសរសេរតាំងពីដើរតាំងពីលេងតាំងពីរត់អានឹងសត្វកិរិយាសព្ទហ្នឹងអី មួយទៀតយើងដាក់ប្រកួតមិញយើងដាក់ប្រកួតជាអាចជីវជាគុណនាមស្អីទៅដែលគុណនាមបើយើងភាសាអង់គ្លេសយើងថាគុណនាមឬអាចជីវ modify a noun ចឹងស្អីទៅអាចជីវដូចជាពណ៌លោកលីណាវុតអគ្គនាយករងបេលធីក្រុបបានបញ្ជាក់ថាការប្រកួតប្រជែងសំណេរជាភាសាខ្មែរនៅថ្ងៃនេះគឺបានជ្រើសរើសតាំងពីកម្រិតគ្រប់សាខាទាំង16 ឲ្យឡើងមកប្រកួតប្រជែងនៅក្នុងវគ្គផ្ដាច់ព្រាត់សម្រាប់ថ្នាក់ទី4ទី7និងទី10 កន្លងមកសាលាបេលធីអន្តរជាតិបានរៀបចំកម្មវិធីសិក្សាបន្ថែមធំៗចំនួន7 ក្នុងនោះរួមមានកម្មវិធីបង្កើនចំណេះដឹងទូទៅសិក្សាពីទស្សនៈទានព្រះពុទ្ធសាសនាច្បាប់ចរាចរណ៍ផ្លូវគោកនិងការយល់ដឹងពីគ្រឿងញៀនទី2កម្មវិធីពង្រឹងស្មារតីការប្រកួតប្រជែងនិយាយជាសាធារណៈការប្រកួតប្រជែងនិយាយភាសាអង់គ្លេសនិងវេទិកាជជែកពិភាក្សាជាសាធារណៈទី3កម្មវិធីទស្សនកិច្ចសិក្សា គឺទៅទស្សនាព្រះបរមរាជវាំងសារមន្ទីរនិងតំបន់ទេសចរនានាទី4កម្មវិធីសិក្សាតាមទូរទស្សន៍សិក្សាពីចម្រៀងខ្មែរអង់គ្លេសរឿងនិទាននិងទស្សនៈវិលខ្មិនល្បីៗ 5កម្មវិធីប្រឡងសំណេរជាភាសាខ្មែរនិងអង់គ្លេស6កម្មវិធីប្រកួតប្រជែងគណិតវិទ្យានិងទី7 កម្មវិធីប្រកួតប្រជែងទេពកោសលអាយដាមលីឆេងអគ្គនាយកបេលធីក្រុបបានបង្ហាញក្តីរំភើបចំពោះបេក្ខជនទាំងអស់ ពិសេសគឺក្មួយៗជាលាភីដែលបានខិតខំប្រឹងប្រែងរហូតទទួលបានជោគជ័យដល់វគ្គផ្ដាច់ព្រាត់អាដាមសូមឲ្យសិស្សានុសិស្សទាំងអស់ខិតខំប្រឹងប្រែងខណៈដែលប្រទេសជាតិមានសុខសន្តិភាពដែលជាឱកាសសម្រាប់ក្មួយៗទាំងអស់ធ្វើការអភិវឌ្ឍចំណេះដឹងរបស់ខ្លួនដើម្បីអាចបន្តការសិក្សាថ្នាក់មហាវិទ្យាល័យនានាទាំងក្នុងនិងក្រៅប្រទេសនិងចូលរួមប្រកួតនៅក្នុងទីផ្សារការងារជាតិនិងអន្តរជាតិ ដើម្បីឲ្យក្លាយជាថ្នាក់ដឹកនាំល្អនិងជាទំពាំងស្នងរិស័យដ៏ល្អក្នុងការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគតជ័យលាភីទាំង 9នាក់គឺទទួលបានលេខ1មេដាយមាស1លិខិតសរសើរប្រាក់300ដុល្លារនិងអាហារូបករណ៍សិក្សាថ្នាក់ចំណេះទូទៅ 100% ចំនួន 3 ឆមាសលេខ2ទទួលបានមេដាយប្រាក់1លិខិតសរសើរប្រាក់ 200 ដុល្លារនិងអាហារូបករណ៍សិក្ষা ចំណេះទូទៅ 100% ចំនួន 2 ឆមាស លេខ 3 មេដាយសម្រិត1លិខិតសរសើរប្រាក់ 100 ដុល្លារនិងអាហារូបករណ៍សិក្ষা ថ្នាក់ចំណេះទូទៅ 100% ចំនួន 1 ឆមាសហើយបេក្ខជនជ័យលេខ 2 លេខ 1 ដល់លេខ 3នៃថ្នាក់ទី 4 ទី 7 និងទី 10 ត្រូវបានទៅទស្សនាប្រាសាទអង្គរវត្ត 3 យប់ 2 ថ្ងៃចំពោះលោកគ្រូអ្នកគ្រូដែលមានសិស្សជាប់ជាជ័យលេខ 2 ក៏ត្រូវទទួលបានរង្វាន់ទឹកប្រាក់ 50% នៃលិខិតសរសើរនោះផងដែរ សូមបញ្ជាក់ថាការប្រកួតប្រជែងសំណេរជាភាសាខ្មែរលើកទី 1 នេះគឺមានបេក្ខជន 48 នាក់មកចូលរួមប្រកួតនៅសាសហសិក្សាសាកលវិទ្យាល័យបេលធីអន្តរជាតិនាព្រឹកថ្ងៃទី 7 ខែកក្កដាឆ្នាំ 2017